សូមគោរពនឹងសូមជម្រាបសួរពុកម៉ែបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបានលើកយកនូវព័ត៌មានថ្មីមួយយកមកជម្រាបជូនដល់បងប្អូនទាំងអស់គ្នាបានដឹងមានចំណងជើងថាត្រៀមខ្លួនទាំងអស់គ្នាបិទសុភាប្រកាសថាបើអ្នកណា cover រំបាត់បោកកូនជ្រូកបានល្អជាងគេនឹងទទួលបានរង្វាន់ Oppo App9មួយគ្រឿងនៅពាក់កណ្ដាលខែ3ថ្ងៃទី15ចាចង់នឹងព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាកាលពីប៉ុន្មាននាទីមុននេះផេកផ្លិតការរបស់នាងពេជ្រសុភាបានបង្ហោះវីដេអូចម្រៀងមួយបទដោយសរសេរខ្លីថាសម្រាប់អ្នកដែល cover រួមបទបោកកូនជ្រូកនឹងបានរង្វាន់ Oppo App 9មួយគ្រឿងលក្ខខណ្ឌរួមតាមក្បាច់ U បានច្រើនជាងគេផុតកំណត់ថ្ងៃទី15ខែ3ខាងមុខនេះដូច្នេះហើយមិត្តយុវវ័យ friend របស់ពេជ្រសុភាកុំភ្លេចណាចូលរួមទាំងអស់គ្នាអាចនឹងឈ្នះរង្វាន់ទូរស័ព្ទ Oppo App 9មួយគ្រឿងផងដែរចាំមើលទាំងអស់គ្នាតើ friend របស់ពេជ្រសុភាមួយណាដែលទទួលបានទូរស័ព្ទដៃថ្មីស្រឡាំងមួយគ្រឿងនេះចាអ្នកដែល cover បាត់បោកូនជ្រូកចាបានល្អជាងគេនឹងទទួលបានទូរស័ព្ទចា Oppo App 9មួយគ្រឿងចាពីកញ្ញាចាបិទសុភាផងដែរអរគុណសម្រាប់ការតាមដានស្ដាប់ក៏ដូចជាការតាមដានទស្សនានៅព័ត៌មានមួយនេះសូមបងប្អូនជួយចុច Like Share Subscribe ដើម្បីទទួលបានចំណេះដឹងនិងព័ត៌មានថ្មីៗទៀតសូមអរគុណនិងសូមជម្រាបលា